មនុស្សទាំង3នាក់ដែលនៅពីក្រោយខ្ញុំលួចដកដង្ហើមធំធូរទ្រូងច្បាស់ណាស់ថាវាជាគម្រោងការដែលពួកយើងខំប្រឹងប្រែងរៀបចំយ៉ាងយកចិត្តទុកដាក់តែបែរជាខ្លាចជាសំណាងល្អដែលនាំមកដោយអាហ្វូទៅវិញបើអញ្ចឹងតើខ្ញុំអាចត្រឡប់ទៅផ្ទះវិញបានទេនៅទីនេះមិនល្អទេខ្ញុំមានផ្ទះសម្បែងខ្លួនឯងច្បាប់ដើមគឺត្រូវត្រឡប់ទៅផ្ទះរបស់ខ្ញុំវិញផ្ទះបែបនោះមិនបាច់ត្រឡប់ទៅវិញក៏ល្អដែរវាមានបូព្រារបស់ព្រះរាជបុត្រនាងចង់ស្នាក់នៅយូរប៉ុណ្ណាក៏បានដែរព្រះជាយាកំពុងតែមានពុកផុសទ្រង់មិនគួរទុកស្ត្រីដទៃឲ្យនៅក្នុងផ្ទះរបស់ខ្លួនឡើយព្រះនាងច្បាស់ជាទ្រង់ព្រះកន្សែងនឹងឈឺព្រះតីមិនខានព្រះនាងតើអាចជួយជូនខ្ញុំត្រឡប់ទៅផ្ទះវិញបានទេខ្ញុំច្បាស់ជាមិនអាចធ្វើបែបនោះបានទេនាងកំពុងតែគ្រុនក្តៅខ្លាំងថែមទាំងជាអ្នកមានគុណរបស់វិមានបូព្រាទៀតផងតើឲ្យខ្ញុំបណ្ដេញនាងចេញទៅទាំងបែបនេះឲ្យមនុស្សម្នានឹងទាបានយ៉ាងដូចម្តេចនាងបានស្នាក់នៅក្នុងវិមានបូព្រាយ៉ាងពេញមុខពេញមាត់ថែមទាំងជាសម្ដីដែលខ្ញុំជាអ្នកហើបមាត់និយាយដោយផ្ទាល់ទៀតព្រះរាជបុត្រកំពុងតែជាប់រវល់នឹងកិច្ចការក្នុងបន្ទប់ចាក់សដែលព្រះរាជាទ្រង់ព្រះតម្រិះរៀបចំឡើងរវល់រហូតដល់ជើងមិនជាប់ដីតែទោះជាយ៉ាងណាក៏មិនភ្លេចត្រឡប់មកវិមានជារៀងរាល់ថ្ងៃដើម្បីទៅកំដរអាហ្វូដែរសូម្បីតែខ្ញុំនិងផ្ទៃពោះដែលកំពុងតែធំឡើងនេះក៏ទ្រង់មិនខ្វល់ខ្វាយឡើយធ្វើឲ្យពួកស្រីនៅខាងក្រោយវិមាននាំគ្នាមិនពេញចិត្តនឹងខឹងសម្បាយ៉ាងខ្លាំងស្រីម្នាក់នោះច្បាស់ជាកើតមកមានល្បិចស្រីយូរយ៉ាពីកំណើតហើយនាងសរសេរអក្សរក៏មិនកើតគូរូបក៏គ្មានជំនាញតែព្រះអង្គបែរជាបោះបង់ចោលកិច្ចការរីកាដើម្បីមកបង្រៀននាងសរសេរអក្សរដោយផ្ទាល់ដៃនាងមិនដែលមើលល្ខោនឡើយព្រះអង្គក៏សុខចិត្តអញ្ជើញក្រុមល្ខោនទាំងវងមកសម្ដែងជូននាងគ្រាន់តែនាងនិយាយផ្លយមាត់មួយម៉ាត់ថាម្ដាយរបស់នាងចេះធ្វើម្ហូបខាងយ៉ាងណាព្រះអង្គក៏ចាត់មនុស្សឲ្យធ្វើដំណើរយ៉ាងឆ្ងាយទៅតំបន់ខាងត្បូងភ្លាមដើម្បីទៅអញ្ជើញមេចុងភៅមកអ្វីដែលធ្វើឲ្យមនុស្សខឹងខ្លាំងបំផុតនោះគឺនៅពេលដែលនាងជួបពួកយើងខ្សែភ្នែករបស់នាងពោពេញទៅដោយក្តីសង្វេគអាណិតអាសូរបង្ហាញយ៉ាងច្បាស់ពីការចំអកឡក់ឡើយដែលពួកយើងមិនទទួលបានការសពព្រះតីហើយត្រូវនៅឯកោក្នុងបន្ទប់ស្ងាត់ពិតជាស្រីកញ្ជើធ្លីលាក់មុខដ៏ពិតប្រាកដមែនចិត្តគំនិតពីស្ពូបំផុតគ្រាន់តែជាការសពព្រះតីនិងការប្រោសប្រណីប៉ុណ្ណោះបើនាងមិនបង្កចំនួនទេលើកឲ្យនាងទៅមានទោសខុសអ្វីយ៉ាងណាក៏ពួកនាងមិនចង់ទៅបម្រើទ្រង់ដែរនឹងវាជាការពិតមិនបាច់ប្រឹងស្រែកឬនិយាយបញ្ចូល location សម្លេងប៉ុន្មានថ្ងៃនេះមានអារម្មណ៍ថាស្រឡះខ្លាំងណាស់មិនបាច់ប្រឹងដើរញែករៀងរែកទៀតចង្កេះរបស់ខ្ញុំក៏លែងឈឺចាប់ដែរនៅឆ្ងាយពីកិច្ចការបម្រើដកដង្ហើមមិនដល់គ្នារបស់ព្រះរាជបុត្រផ្ទុយទៅវិញវាធ្វើឲ្យចិត្តស្ងប់អាចអានសៀវភៅបានកាន់តែច្រើនមិនដណ្ដើមការសពព្រះតីឡើយពួកនាងក៏នាំគ្នាកាន់សៀវភៅមកជ្រកកនៅក្នុងទីធ្លាវិមានរបស់ខ្ញុំពេញមួយថ្ងៃមួយរហូតតតែមានរឿងផ្អើលឆោឡឡើងនៅក្នុងរាជវាំងថ្ងៃទី2បន្ទាប់ពីព្រះរាជបុត្រទី3ទ្រង់ភ្ញាក់ដឹងព្រះស្មារតីឡើងវិញមានគ្រោះទឹកជំនន់បានកើតឡើងនៅតំបន់ចឹងណានប៉ុន្តែវាហាក់ដូចជាចៃដន្យខ្លាំងណាស់ដែលទឹកជំនន់នោះបានកោះកាយឲ្យលេចចេញនៅផ្ទាំងថ្មសក្ការៈដែលធ្លាក់ពីលើមេឃនៅលើផ្ទាំងថ្មសក្ការៈនោះមានចារឹកអក្សរថានេះជាវាសនាដែលមេឃបានកំណត់ហើយព្រះរាជបុត្រទី3នោះមានព្រះនាមថាឈូអ៊ីមួយរំពេចនោះពាក្យចាំអារ៉ាមបានហោះហើរពាសពេញផ្ទៃមេឃគ្មានអ្វីក្រៅពីនិយាយថាព្រះរាជបុត្រមិនស័ក្តិសមនឹងតំណែងឡើយទ្រង់អសមត្ថភាពនិងសាមញ្ញពេកមិនមែនជាជម្រើសដ៏ល្អបំផុតសម្រាប់ធ្វើជាម្ចាស់ផែនដីឡើយតាមពិតទៅខ្ញុំក៏មានអារម្មណ៍ថាអ្វីដែលពួកគេនិយាយគឺត្រឹមត្រូវដែរប្រសិនបើខ្ញុំមិនមែនជាព្រះជាយាទេនោះមនុស្សទាំងនោះថែមទាំងបានរៀបរាប់ពីទង្វើមិនគប្បីនិងឈួតលីលាជាច្រើនរបស់ព្រះរាជបុត្ររួចផ្សព្វផ្សាយទៅគ្រប់ទីតាមរយៈសៀវភៅរឿងនិទានព្រះរាជបុត្រទ្រង់ព្រះក្រោធនិងខឹងសម្បាជាខ្លាំងទ្រង់ស្អប់គំនិតអាក្រក់ដែលពួកយើងបានលើកឡើងតែធ្វើឲ្យខូចព្រះភ័ក្ត្រនិងកេរ្តិ៍ឈ្មោះរបស់ទ្រង់បន្សល់ទុកនៅស្នាមប្រឡាក់ដែលមិនអាចលុបលាងបានឡើយទ្រង់បានវាយកំទេចរបស់របរនិងខឹងសម្បាយ៉ាងខ្លាំងនៅក្នុងបន្ទប់អានសៀវភៅមិនអនុញ្ញាតឲ្យអ្នកណាម្នាក់ចូលទៅជិតឡើយមានតែអាហ្វូម្នាក់គត់ដែលកាន់នំចំណីនិងស្រាប់កាកឯកដើរចូលទៅខាងក្នុងធ្លាក់ខ្លួនពីការត្រឹមតែមួយយប់នាងគួរតែទទួលបានអ្វីដែលនាងប្រាថ្នាហើយមកអួតអេងអាងដាក់ខ្ញុំតែនឹកស្មានមិនដល់សោះថានាងបែរជាលោតទឹកសម្រាប់ខ្លួនដូចជាសិននាងកាលពីជាតិមុនអញ្ចឹងនៅពេលដែលខ្ញុំប្រញាប់ប្រញ័រទៅដល់ពេញតែរបស់ព្រះរាជបុត្រក៏បានគ្រវែងមកបែកខ្ចាយនៅចំពោះមុខជើងរបស់ខ្ញុំល្មមទ្រង់បានចង្អុលមុខខ្ញុំហើយជេរប្រមាថយ៉ាងខ្លាំងចំណែកឯពួកស្រីបម្រើដែលជាអ្នកដាក់ថ្នាំបំពុលនោះត្រូវបានគេវាយដំឡើងខ្ទេចសាច់រហូតដល់ស្លាប់រួចគ្រវែងចោលទៅក្នុងព្រៃខ្មោចឥឡូវនេះស្លាប់បាត់អស់ទៅហើយគ្មានភស្តុតាងសម្រាប់ដេញដល់ឡើយដៃរបស់ខ្ញុំដែលលាក់នៅក្រោមអាវែងបានក្តាប់ណែនឡើងដោយមិនដឹងខ្លួនក្នុងការដែលជានៅជាមនុស្សរបស់យើងហើយតើយើងដាច់ចិត្តដោះលែងឲ្យនាងចាក់ចេញទៅយ៉ាងដូចម្តេចនាងចូលចិត្តភាពខ្ពង់ខ្ពស់និងភាពរុងរឿងនៃវិមានបូព្រាដូច្នេះចូលរស់នៅក្នុងវិមានបូព្រាដើម្បីកំដរយើងរហូតទៅអាហ្វូបានស្ទុះទៅអបដើមទ្រូងរបស់ព្រះរាជបុត្រនៅលើផ្ទៃមុខដែលមើលទៅគ្មានពីស្ពូននិងស្លូតត្រង់នោះបែរជាគ្មានស្រមោលនៃការអួតអាងឬភាពរីករាយលាក់បង្កប់បន្តិចសោះឡើយវាហាក់បីដូចជាស្នាមញឹមរបស់នាងនៅក្នុងរង្វង់ដៃព្រះរាជបុត្រកាលពីយប់នោះគ្រាន់តែជាការភ័ន្តច្រឡំរបស់ខ្ញុំតែប៉ុណ្ណោះខ្ញុំត្រូវបានព្រះរាជបុត្ររហូតអំណាចក្នុងការគ្រប់គ្រងមើលថែវិមានបានត្រឹមតែអង្គុយរៀបចំចាត់ចែងកិច្ចការផ្សេងនៅក្នុងវិមានផ្ទាល់ខ្លួនជូយុនឈីងឈីងនិងមីងយុនបានមកអង្គុយជុំគ្នានៅចំពោះមុខខ្ញុំទឹកមុខម្នាក់ពោពេញទៅដោយក្តីបារម្ភយ៉ាងខ្លាំងនាងសម្ដែងបានដូចពិតពេកហើយមើលទៅហាក់ដូចជានាងត្រូវបានគេរៀបចំអន្ទាក់ធ្វើបាបអស់ពាក់កណ្ដាលជីវិតពិតមែនមិនផ្លែកចិត្តឡើយដែលព្រះរាជបុត្រទ្រង់ជឿជាក់លើនាងបែបនេះសូម្បីតែខ្ញុំខ្លួនឯងក៏ស្ទើរតែចាញ់បោកនឹងជឿនាងទៅហើយបើមិនអញ្ចឹងទេសាក់លបងមើលនៅក្នុងពិធីជប់លៀងអបអសាទរជោគជ័យដែលរៀបចំឡើងសម្រាប់ព្រះរាជបុត្រទី3ខ្ញុំបានប្រើប្រាស់ព្រៀបខ្លាំងនៃកូននៅក្នុងផ្ទៃនាំយកពួកស្រីបងប្អូនទាំងអស់នៅក្នុងវិមានបូព្រាចូលទៅក្នុងព្រះបរមរាជវាំងជាមួយគ្នាឆាន់ឆៃរិនមិនដែលធ្លាប់ចូលវាំងពីមុនមកទេសូមចៅឡាំងអ៊ីជួយមើលថែទាំនាងបន្តិចផងបន្ទាប់ពីសម្ដីរបស់ខ្ញុំបានបញ្ចប់ទៅអាហ្វូដែលជាឆៃរិនដែលកំពុងតែសម្ងំខ្លួននៅជ្រុងខាងនោះបានលួចសម្លឹងមើលមកខ្ញុំមួយផ្លែតដោយកែវភ្នែកដ៏ទន់ខ្សោយរួចក៏អន់ក្បាលចុះស្ដាប់បង្គាប់យ៉ាងរាបសារមីងយុននិងខ្ញុំបានប្រសពភ្នែកគ្នានាងបានប្រកខ្សែភ្នែកមួយមកខ្ញុំហាក់ដូចជានិយាយថាចាំមើលរឿងកំប្លែងរបស់ស្រីម្នាក់នោះចុះខ្ញុំបានដកដង្ហើមធំដោយក្តីធូរទ្រូងរួចទៅដើរកំដរក្បែរព្រះរាជបុត្រដែលនៅតែមានចិត្តខឹងសម្បានិងគុំគួននឹងខ្ញុំនៅឡើយខ្យល់រាត្រីបក់មកត្រជាក់រវិចទ្រង់បានគ្រវែងដៃខ្ញុំដែលកំពុងតែមានផ្ទៃពោះធំនេះចោលរួចដើរទៅខាងមុខយ៉ាងលឿនដោយមិនខ្វល់ខ្វាយទោះបីជាខ្ញុំខំប្រឹងបង្កើនល្បឿនដើរតាមយ៉ាងណាក៏ដោយក៏នៅតែត្រូវបន្សល់ទុកនៅចម្ងាយមួយកំណាត់ផ្លូវទាំងហត់ដង្ហក់ចង់ដាច់ខ្យល់ស្រាប់តែមានអារម្មណ៍ថាធ្វើបែបនេះពិតជាគ្មានន័យតតែសោះមិនសូវឲ្យនាងស្លាប់ទៅឲ្យផុតពីមុនទៅល្អជាងប៉ុន្តែនៅពេលដែលខ្ញុំបានឃើញព្រះមហាក្សត្រដែលគង់នៅលើទីខ្ពស់លើអស់មនុស្សទាំងពួងភ្លើងកំហឹងទាំងនោះក៏បានរលត់រលាយបាត់ទៅវិញយ៉ាងណាមិញការដែលខ្ញុំទ្រាំទ្រនឹងទ្រង់មិនមែនដើម្បីក្តីស្រឡាញ់ឬការប្រោសប្រណីនោះទេគឺដើម្បីតែការឡើងទៅកាន់ទីខ្ពស់ហើយមើលទៅឲ្យបានឆ្ងាយតែប៉ុណ្ណោះបើធុញទ្រាន់នឹងការទាស់ភ្នែកគ្រាន់តែដើរគេចចេញទៅគឺបានហើយខ្ញុំនៅតែអង្គុយនៅក្បែរខាងព្រះរាជបុត្រដែរប៉ុន្តែពេញមួយកម្មវិធីគឺគ្មានការប្រស្រ័យទាក់ទងគ្នាសូម្បីតែបន្តិចឡើយរហូតតតែព្រះមហាក្សត្រទ្រង់យាងចាក់ចេញទៅព្រះមហេសីបានហៅខ្ញុំនិងព្រះរាជបុត្រឲ្យចូលទៅក្នុងវិមានវាយយ៉ាងគ្រាន់តែដើម្បីឆៃរិនតូចតាចម្នាក់សោះព្រះរាជបុត្របែរជាមើលងាយនឹងធ្វើប្រងើយកន្តើយដាក់ព្រះជាយាដល់ថ្នាក់នេះកុំនិយាយថានាងកំពុងតែមានគោចិត្តគ្រប់ខែដែលជាពេលវេលាដ៏លំបាកវេទនាបំផុតនោះឡើយសូម្បីតែការដែលនាងបានខិតខំចំណាយកម្លាំងចិត្តរៀបចំគម្រោងការជូនទ្រង់
ក៏មិនគួរណាទទួលបានការត្រជាក់ស្រឡំនឹងមើលងាយពីទ្រង់បែបនេះដែរធ្វើបែបនេះធ្វើអ្វីទៅព្រះមាតាក៏មិនអាចមកតាមស្ដីបន្ទោសឲ្យយើងរាល់ថ្ងៃដើម្បីតែលួងលោមអារម្មណ៍របស់នាងនោះដែរយ៉ាងណាក៏ដោយគឺយើងនេះហើយដែលជាកូនប្រុសបង្កើតរបស់ព្រះអង្គមើលងាយទូបង្គំពេកហើយគ្រាន់តែជាស្ត្រីនៅក្នុងវិមានខាងក្រោយម្នាក់ប៉ុណ្ណោះខ្ញុំមិនទាន់ទន់ខ្សោយដល់ថ្នាក់ត្រូវរត់ទៅប្តឹងព្រះមាតានោះឡើយមិនល្អហើយមិនល្អហើយឆាន់ឆៃរិននិងចៅលាំងអ៊ីបានធ្លាក់ចូលទៅក្នុងទឹកព្រមគ្នាបាត់ទៅហើយវាពិតជាអញ្ចឹងមែនល្បិចកលរបស់ព្រះជាយាពិតជាខ្ពង់ខ្ពស់និងអស្ចារ្យខ្លាំងណាស់ព្រះនាងដឹងរឿងគ្រប់យ៉ាងនាងដឹងថាយើងចង់ធ្វើអ្វីនៅពេលដែលខ្ញុំមិនទាន់ទាំងបានលោតចូលទៅក្នុងទឹកផងនាងក៏ងើបមាត់ញឹមដាក់ខ្ញុំយ៉ាងមានល្បិចរួចនិយាយថាឯងចេះហែទឹកតែយើងមិនចេះទេឯងទីមើលថាពួកកញ្ចេះបំរើទាំងនោះនឹងជឿសម្ដីអ្នកណាជឿនាងបានបោះជំហានមួយជំហានរួចលោតប្រងចូលទៅក្នុងទឹកបាត់ទៅប្រសិនបើខ្ញុំមិនរហ័សរហួននឹងមានប្រតិកម្មលឿនទេនោះនៅពេលដែលពួកស្រីបំរើក្នុងវាំងលេចមុខមកខ្ញុំក៏បានលោតចុះទៅតាមភ្លាមដែរថែមទាំងបានចាប់ទីនាងជាប់ទៀតផងបើមិនអញ្ចឹងទេទោះបីជាខ្ញុំមានមាត់10ក៏និយាយដោះស្រាយមិនរួចដែរខ្ញុំបានទេសស្មារបស់មីងយុនស្រាដើម្បីលួងលោមចិត្តនាងរួចក៏នាំនាងទៅផ្លាស់ប្ដូរសម្លៀកបំពាក់នាងមិនដែលបានតាក់ទងជាមួយអ្នកណាម្នាក់ឡើយប៉ុន្តែរាល់ជំហានដែលនាងដើរហាក់ដូចជានាងបានដឹងរឿងរ៉ាវទុកជាមុនទាំងអស់